នេះខ្ញុំសូមដាក់ម្ហូបមួយមុខនេះថាជាខចម្រុះទៅចុះដោយសារគ្រឿងផ្សំនៅក្នុងម្ហូបមួយមុខនេះមានគ្រឿងផ្សំច្រើនទាំងសាច់ទាំងបន្លែនាងខ្ញុំមិនដឹងថានៅក្នុងក្រុមគ្រួសាររបស់បងប្អូនមានទម្លាប់ធ្វើខបែបនេះដើម្បីទទួលទានដែរឬទេសម្រាប់នៅក្នុងគ្រួសាររបស់នាងខ្ញុំចាតតាំងពីជីដូនរហូតដល់ម្ដាយរបស់នាងខ្ញុំគឺតែងតែធ្វើខបែបនេះទទួលទាននៅក្នុងក្រុមគ្រួសារសម្រាប់បន្លែដែលជ្រើសរើសយកមកធ្វើជាខបែបនេះមានដូចជាប៉េងប៉ោះខាត់ណាជួនកាលក៏ប្រើស្ពៃជូរផងដែរចំណែកឯសាច់មានសាច់ជ្រូកត្រីអាចប្រើជាត្រីឌៀបត្រីរស់ឬក៏ត្រីឆ្ដោក៏បានព្រមទាំងពងទានិងតាគួរចំណែកឯរយៈពេលនៃការធ្វើខនេះក៏មិនចំណាយរយៈពេលយូរដើម្បីរងាស់ឲ្យវារលួយសាច់ឬក៏ផុយឆ្អឹងនោះទេសម្រាប់ការរៀបរាប់អំពីគ្រឿងផ្សំត្រួសជូនបងប្អូនតើបងប្អូនធ្លាប់ទទួលទានខមួយបែបនេះនៅក្នុងក្រុមគ្រួសាររបស់បងប្អូនទេចាបើសិនជាធ្លាប់សូមបងប្អូនជួយខមមិនពីខាងក្រោមឲ្យនេះខ្ញុំបានដឹងផងខបែបនេះបើសិនជានៅក្នុងក្រុមគ្រួសាររបស់បងប្អូនមិនទម្លាប់ធ្វើនោះទេមើលទៅក៏ហាក់ដូចជាចម្លែកនិងគួរឲ្យអស់សំណើចផងដែរក៏ប៉ុន្តែបើសិនជាបងប្អូនអាចសាកល្បងធ្វើនេះខ្ញុំសូមធានាថាខមួយមុខនេះគឺពោពេញទៅដោយវីតាមីនជាច្រើនមុខរួមផ្សំនឹងខហ្នឹងគឺมันមានសភាពទ្រលាន់នោះទេពីព្រោះយើងប្រើបន្លែច្រើនមានទាំងខាត់ណាមានទាំងប៉េងប៉ោះរួមទាំងតាគួរផងដែរចំពោះខាត់ណាប៉េងប៉ោះគឺកាត់ជាដុំតូចតាគួរគឺនេះខ្ញុំចៀនវាឲ្យក្រៀមជាមុនសិនបានលើកយកវាមកកាត់មួយដុំគឺនេះខ្ញុំកាត់យក4ដុំតូចចំណែកឯពងទាឬពងមាន់ចាយើងស្ងោរឲ្យឆ្អិននិងបកសម្បកវាចេញឲ្យស្អាតបន្ទាប់ពីគ្រឿងផ្សំទាំងអស់បានរៀបចំរួចរាល់ហើយតទៅនេះគឺនឹងខ្ញុំចាប់ដើមចម្អិនតែម្ដងនៅក្នុងខ្ទះចាគឺដាក់ប្រេងបន្តិចមករួចហើយដាក់ខ្ទឹមសបំពងឲ្យវាឈ្ងុយបន្តិចទើបនេះខ្ញុំដាក់ស្ករត្នោតចូលខមួយមុខនេះសឹងคล้ายទៅជាម្ហូបប្រចាំត្រកូលរបស់គ្រួសារនាងខ្ញុំដោយសារម្ដាយនាងខ្ញុំគាត់ឧស្សាហ៍ធ្វើម្ហូបមួយមុខនេះទទួលទានជាញឹកញយចាងាកមកមើលការធ្វើខរបស់នាងខ្ញុំបន្តទៅទៀតបន្ទាប់ពីដាក់ស្ករត្នោតកូរជាមួយនឹងខ្ទឹមសឲ្យឡើងឈ្ងុយក្រហមល្អបន្តិចហើយនាងខ្ញុំដាក់គ្រឿងផ្សំផ្សេងទៀតចូលមានដូចជាទឹកប្រេងខ្យងទឹកស៊ីអ៊ីវខាប់បងប្អូនអ្នកដែលចូលចិត្តទឹកត្រីបងប្អូនអាចបន្ថែមទឹកត្រីបន្តិចទៅតាមចំណូលចិត្តរបស់បងប្អូនចានេះខ្ញុំកាត់ទឹកត្រីចេញដោយសារម្ដាយនេះខ្ញុំគាត់អត់ចូលចិត្តទឹកត្រីនោះទេចាបន្ទាប់មកគឺនេះខ្ញុំដាក់ម្សៅស៊ុបម្រេចខ្មៅចាម្រេចខ្មៅដែលយើងបុកឲ្យវាម៉ត់នេះខ្ញុំប្រើជាម្រេចកំពតហើយនឹងអំបិលចាកូរគ្រឿងផ្សំទាំងអស់នឹងឲ្យរលាយទៅនេះខ្ញុំចាក់សាច់ជ្រូកចូលចំពោះសាច់ជ្រូកនេះខ្ញុំប្រើសាច់ស្មើមុខនេះខ្ញុំអត់បានប្រើសាច់3ជាន់នោះទេចាដោយសារវាខ្លាញ់ច្រើនពេកដូច្នេះគឺនេះខ្ញុំយកសាច់ស្មើមុខហើយបើសិនជាបងប្អូនអ្នកដែលមិនចូលចិត្តខ្លាញ់អាចប្រើសាច់សុទ្ធឬក៏បងប្អូនអ្នកដែលចូលចិត្តខ្លាញ់អាចប្រើសាច់3ជាន់នេះខ្ញុំចាក់សាច់ជ្រូកកូរច្របល់ជាមួយនឹងគ្រឿងទឹករបស់យើងមានដូចជាទឹកត្រីប្រេងខ្យងស្ករអំបាញ់មិញដែលយើងកូរហ្នឹងចាដាក់សាច់ជ្រូកកូរឲ្យវាឡើងស្រពាប់បន្តិចមកនេះខ្ញុំដួសទុកមួយអន្លើសិនរួចហើយគឺទឹកនោះវាអត់ទាន់អស់ទេបាននេះខ្ញុំដាក់សាច់ត្រីចូលជាសាច់ត្រីរស់ឬក៏ត្រីផ្ទក់ចាដែលកាត់ជាកង់ហ្នឹងរួចហើយកូរច្របល់ឲ្យវាចូលជាតិបន្តិចមកបាននេះខ្ញុំចាក់ពងទាស្ងោរចូលចាច្របល់ជាមួយនឹងសាច់ត្រីជាមួយនឹងទឹកសសរបស់យើងនឹងដើម្បីឲ្យវាចូលជាតិហើយនឹងមានពណ៌ល្អការធ្វើបែបនេះខរបស់យើងវានឹងមិនឆ្អាបនោះទេចាបងប្អូនចាគឺអត់ឆាយូរនោះទេបងប្អូនចាគ្រាន់តែឲ្យវាចូលជាតិជាមួយនឹងគ្រឿងរបស់យើងរួចហើយគឺនេះខ្ញុំស្រង់ចេញក៏នៅសល់ទឹកនៅជាប់នឹងខ្ទះដែរដូច្នេះគឺនេះខ្ញុំនឹងបន្ថែមទឹកជាបន្ថែមទៀតដើម្បីដាំទឹកនឹងឲ្យវាពុះហើយយកទឹកនឹងមកប្រើការធ្វើជាទឹកខតែម្ដងនេះខ្ញុំធ្វើបែបនេះខរបស់យើងនឹងមានក្លិនឈ្ងុយហើយក៏មិនឆ្អាបដែរដោយសារខរបស់យើងប្រើលាយជាមួយនឹងសាច់ត្រីចំពោះការធ្វើម្ហូបជាពិសេសការធ្វើម្ហូបដើម្បីទទួលទាននៅក្នុងក្រុមគ្រួសារគឺខុសគ្នាទៅតាមទម្លាប់នៃគ្រួសារនីមួយៗឬក៏អាស្រ័យទៅតាមបច្ចេកទេសឬក៏តិចនិចនៃអ្នកធ្វើម្ហូបដូច្នោះយើងមិនអាចវាតម្លៃថាម្ហូបរបស់ម្នាក់នេះមើលទៅឆៃមិនកើតឬក៏ខុសក្បួននោះទេចាដើម្បីកុំឲ្យវែងឆ្ងាយបងប្អូនងាកមកមើលការធ្វើខរបស់នេះខ្ញុំបន្តិចទៀតសិននៅក្នុងឆ្នាំ$1ចានេះខ្ញុំចាក់សាច់ជ្រូកដែលបានលីងជាមួយនឹងគ្រឿងផ្សំអំបាញ់មិញនឹងចូលរួចហើយគឺនេះខ្ញុំចាក់ទឹកសដែលនេះខ្ញុំបានដាំឲ្យពុះអំបាញ់មិញនឹងក៏ចូលដែរដើម្បីរំងាស់ជាមួយគ្នាគ្រឿងផ្សំសម្រាប់ធ្វើខទាំងអស់នេះចាគឺសាច់ជ្រូកយើងចំណាយពេលរៀងយូរបន្តិចដើម្បីរំងាស់ឲ្យវារៀងឆ្អិនហើយនឹងផុយចានេះខ្ញុំដាក់រំងាស់ប្រហែលជា30នាទីទើបនេះខ្ញុំមើលទៅឃើញថាវារៀងឆ្អិនល្មមបាននេះខ្ញុំបន្ថែមគ្រឿងផ្សំផ្សេងទៀតចូលជាបន្តបន្ទាប់
ចាដូច្នេះបងប្អូននៅពេលដែលធ្វើមុខម្ហូបមួយបងប្អូនអាចកែច្នៃមើលលៃលោកទៅតាមគ្រឿងផ្សំចាថាតើគ្រឿងផ្សំណាមួយដែលយើងគួរទៅដាក់មុនគ្រឿងផ្សំណាមួយយើងគួរទៅដាក់ក្រោយចានេះខ្ញុំដាក់ប៉េងប៉ោះគល់ខាត់ណាត្រីពងទាស្ងោរហើយនឹងតៅគួរចាគឺដាក់ចូលជាបន្តបន្ទាប់សម្រាប់បងប្អូនអ្នកដែលចូលចិត្តទទួលទានខចាបើយើងទទួលទានខសាច់ជ្រូកលាយនឹងពងទាសុទ្ធក៏វានឹងធ្វើឲ្យទ្រលាន់ដែរចាពីព្រោះសាច់សុទ្ធហើយបើសិនជាយើងខសាច់ត្រីសុទ្ធក៏វារាងណាយដែរក៏ប៉ុន្តែបើសិនជាបងប្អូនចង់សាកល្បងបដូររសជាតិខបែបថ្មីដូចនេះខ្ញុំនឹងចាសូមបងប្អូនអាចសាកល្បងម្ដងមើលចាពីព្រោះនៅក្នុងខមួយមុខនេះគឺពោពេញទៅដោយគ្រឿងផ្សំយ៉ាងច្រើនមុខមានទាំងត្រីមានទាំងសាច់មានទាំងពងទាតៅគួរហើយនឹងបន្លែចម្រុះជាច្រើនមុខផងដែរហើយអ្នកដែលចូលចិត្តស្ពៃជូរបងប្អូនអាចបន្ថែមស្ពៃជូរមួយមុខទៀតអាស្រ័យទៅតាមចំណូលចិត្តរបស់បងប្អូនហើយកាន់តែពិសេសជាងនឹងទៅទៀតខមួយមុខនេះយើងមិនចំណាយពេលយូរនៅក្នុងការរំងាស់ឲ្យវារលួយឬក៏ផុយនោះទេរយៈពេលដែលធ្វើនឹងយើងចំណាយពេលប្រហែលតែ1ម៉ោងឬក៏1ម៉ោងលើបន្តិចបន្តួចយើងទទួលបានខដែលមានរសជាតិឆ្ងាញ់ហើយនឹងឆ្អិនល្មមតែម្ដងបន្ទាប់ពីនេះខ្ញុំដាក់ពងទាត្រីហើយនឹងបន្លែចាខមួយសន្ទុះប្រហែលជា15នាទីទើបនេះខ្ញុំដាក់ស្លឹកខាត់ណាតាមក្រោយចាបន្តរងាស់ប្រហែលតែ30នាទីបន្តទៅទៀតតែប៉ុណ្ណឹងគឺខរបស់យើងបានឆ្អិនរួចរាល់តែម្ដងចានេះបងប្អូនខរបស់នេះខ្ញុំនៅពេលនេះគឺបានឆ្អិនល្អរួចរាល់ហើយយើងអាចលើកចេញពីចង្ក្រានដើម្បីដួសដាក់ចានទទួលទានតែម្ដងចាគឺងាយស្រួលហើយមិនចំណាយពេលយូរនោះទេបងប្អូនអាចសាកល្បងហើយខមួយមុខនេះគឺមិនទ្រលាន់នោះទេចាពីព្រោះយើងប្រើបន្លែយ៉ាងច្រើនមុខតែម្ដងជាពិសេសគឺប៉េងប៉ោះវាមានរសជាតិរាងជូរដូច្នេះរសជាតិខនោះគឺជូរផ្អែមប្រៃល្មមឆ្ងាញ់តែម្ដងទម្លាប់របស់ប្រជាជនខ្មែរតែងតែទទួលទានម្ហូបខនេះជាមួយនឹងបាយឬក៏បបរសឬក៏បងប្អូនចង់ជ្រលក់ជាមួយនឹងនំប៉័ងក៏បានដែរសង្ឃឹមថាមុខម្ហូបប្រចាំគ្រួសាររបស់នាងខ្ញុំដែលយកមកបង្ហាញជូនបងប្អូននៅពេលនេះអាចជាមុខម្ហូបថ្មីនៅក្នុងក្រុមគ្រួសាររបស់បងប្អូនចាបើសិនជាមានកំហុសខុសឆ្គងយ៉ាងណាចាសូមបងប្អូនមេត្តាអធ្យាស្រ័យផងដែរនេះគឺជាទម្លាប់នៅក្នុងក្រុមគ្រួសាររបស់នាងខ្ញុំដែលតែងតែទទួលទានជាប្រចាំវីដេអូរបស់នាងខ្ញុំនៅពេលនេះសន្មតថាដល់ទីបញ្ចប់ផងដែរបើសិនជាបងប្អូនពេញចិត្តនៅរាល់វីដេអូរបស់ស្លឹកតើយចាសូមបងប្អូនកុំភ្លេចជួយចុច like share follow នៅក្នុង Facebook pageចំណែកឯនៅក្នុង YouTube Channel សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗពី Facebook Page និង YouTube Channel របស់នាងខ្ញុំឬក៏បងប្អូនមានមតិយោបល់អ្វីបន្ថែមសូមជួយ comment ពីខាងក្រោមវីដេអូនឹងផងនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីៗក្រោយៗជាបន្តទៀត